សូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ព្រះចៅអធិការវត្ត8មុំព្រមទាំងប្រគុណម្ចាស់ថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គទាំងអស់ដែលគង់កំឡុងក្នុងទីនេះចម្រើនពរដល់អាញាធរដែនដីមន្ត្រីភូមិឃុំ8មុំស្រុកត្រាំងខេត្តតាកែវព្រមទាំងចម្រើនពរដល់លោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់ទាំងនៅទីនេះទាំង8មុំទាំង8ទិសទាំង8ជ្រុងទាំង8ផ្លូវដែលបានអញ្ជើញមកជួបជុំគ្នាហើយតស៊ូណាស់តស៊ូមែនតែនបើសិនជាមិនតស៊ូទេប្រហែលជាទៅហើយទាំងញោមទាំងអាត្មាម្យ៉ាងពិសាបាយពេលថ្ងៃហើយគេថាពុលបាយដល់ពុលបាយវាចេះតែរួយចកេះរួយខ្នងហើយដល់អញ្ចឹងហេតុតែចង់ស្ដាប់ធម៌កលែងមួយវាក្តៅស្ដាប់មិនកើតចង់ឲ្យវាបានតលាយម្លោះហើយខំតស៊ូបែកញើសហូរញើសរហូតបានសម្រេចឥឡូវញោមញាតមើលទឹកមុខប្រភ័ក្រទៅនៅអញ្ញឹមម្ដែលអត់ព្រមក្រៀមយូរហើយដល់ល្មេចហ្នឹងគេចង់សាកចិត្តញោមរៀបចំរួចឥឡូវតិចបាត់ហើយញោមមើលខ្យល់មិនភើញមិនភើញមកបែបតិចដែរប៉ណ្ណបើមិនភើញលឹះហ្នឹងបន្តិចភ័យទៅវិញអញ្ចឹងទូលព្រះបង្គំខ្ញុំបករណាអាត្មាភិបមានឱកាសមានកតញ្ញូបានមកជួបញោមញាតនៅទីកន្លែងនេះដែលមកដល់ទៅមានយាយតាញឹមដាក់ដូច្នេះក៏ចាត់ទុកថាមានសង្ឃឹមដែរសូមប្រគេនពរចម្រើនពរ4ប្រការអាយុវណ្ណៈសុខៈពលៈកើតកើនចម្រើនមានដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកពីទីក្រុងភ្នំពេញតាមរយៈញោមឧបាសិកាអែមរួមសហការជាមួយនឹងឧបាសកហែមសុកមានឧបាសិកាតូចសលូតឧបាសិកាតាំងគឹមកោយខោយសវណ្ណីនិងញោមញោមយ៉ាងច្រើនឧបាសិកាអុកញងហើយរៀបរាប់ឈ្មោះមិនអស់ដែលជាក្រុមមិត្តព្រះធម៌នៅទីក្រុងភ្នំពេញតែងតែធ្វើបុណ្យគ្រប់ទីកន្លែងហើយក៏ដូចជាមានវាសនាល្អដែរខ្ញុំបករណាអាត្មាភាពសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងក្រែងលោបើនឹងពោលពាក្យថ្លាថ្លែងសម្ដែងត្រង់ណាមានការខ្វះចន្លោះក៏សូមញោមញាតទាំងអស់ខន្តីអភ័យទោសប៉ុណ្ណាសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះដើម្បីនាំមកនៅសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការមហាប្រសើរកើតកើនចម្រើនដល់ប្រគុណម្ចាស់ព្រះបិតាសង្ឃគង់កំឡុងក្នុងទីនេះព្រមទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទលោកអាចារ្យគណៈកម្មការវត្តនេះនិងពុទ្ធបរិស័ទទូទៅទាំងអស់
សូមទេវតាទាំងឡាយជួយថែរក្សាការពារញោមញោមទាំងអស់នឹងមានបជនមេទីឃាយុនឹងវែងយឺនយូរកុំឲ្យមានជំងឺកុំឲ្យមានអពាធនឹងបានដើរបន់កន្លែងផ្សេងផ្សេងទៀតឲ្យបានច្រើនប៉ុណ្ណាបន្ទាប់ពីបទនមស្ការនេះទៅខ្ញុំបករណាអាត្មាភាពនិងរតនានៅព្រះធម៌មកសំដែងដើម្បីអបស្ទប់ដល់ចេតនាញោមញាតខ្លះខ្លះมันបានលើកធម៌អ្វីឲ្យក្បោះក្បាយទូលាយពឹសស្ដាទេក៏ប៉ុន្តែជួយបំពេញចេតនាពីព្រោះយើងកំពុងតែមានចិត្តសទ្ធាមានចិត្តមានសទ្ធាធ្វើបុណ្យសន្តានហើយគ្រាន់តែជាការជួយបំពេញទានរបស់ញោមញាតនឹងឲ្យវាចេះតែលេចធ្លោតទៅមុខទៀតនិងញាំងចិត្តនឹងជួយតម្រង់ចិត្តនឹងឲ្យត្រង់ទៅទៀតថ្ងៃនេះញោមញាតបានអញ្ជើញមកពីទីក្រុងភ្នំពេញក៏មានជាសម្ភារៈខ្លះហើយនឹងបច្ច័យខ្លះដើម្បីមកចូលរួមធ្វើជាចង្ហាន់ព្រះសង្ឃនៅក្នុងវត្ត8មុំនេះព្រមទាំងកសាងព្រះវិហារឥឡូវនេះទើបនឹងបាន 10% តែប៉ុណ្ណឹងឬមិនដល់ផងទេតាមមើលទៅឃើញបានប្រហែលជា 10% ប៉ុណ្ណឹងទៅចុះហើយនៅសល់ច្រើនទៀតដែលជាតម្រូវការកំពុងតែត្រូវការសាងសង់អញ្ចឹងញោមញាតក៏មានសទ្ធាជ្រះថ្លាចូលរួមគ្នាទោះបីក្នុងទីនេះมันបានជាច្រើនក៏ដោយក៏ប៉ុន្តែជាបបហេតុមួយបង្ហាញឲ្យឃើញពីសមានចិត្តរាប់អានព្រមទាំងជាហេតុដើមដំបូងដំណើរដើមតងនៃការចាប់ផ្ដើមជួយផ្សព្វផ្សាយអំពីដំណឹងនៃការកសាងនេះផងដែរខ្ញុំបករណាអាត្មាភាពសូមជម្រាបញាតញោមថាឱកាសនេះពេលវេលាសមគួរណាស់ព្រោះញោមនិងអាត្មាក៏ដូចជាអ្នកកាន់ពុទ្ធសាសនាដូចគ្នាកំពុងតែមានសំណាងមានសំណាងខ្លាំងគឺញោមនិងសំណាងជាងអាត្មាពីព្រោះថាបានសិទ្ធបានឱកាសកូនចៅគេបើកសិទ្ធឲ្យដើរបន់ទៀនបានហើយឲ្យដើរស្ដាប់ធម៌ឲ្យដើរធ្វើបន់អញ្ចឹងញោមគួរស្ដាយរូបរាងកាយដែលទ្រុឌទ្រោមទៅមួយថ្ងៃចាស់បន្តិចតែធ្វើប្រហែសថ្ងៃមុខថ្ងៃក្រោយលែងបានដើរទៀតហើយអញ្ចឹងតាន់មានពេលមានវេលាមានឱកាសដែលអាចទៅធ្វើបុណ្យធ្វើទានកើតទៅឲ្យហើយហើយម្យ៉ាងតាន់កូនគេបើកដៃឲ្យទៅឲ្យហើយចាស់ប៉ុណ្ណេះមានសំណាងជាងក្មេងខ្លះមិនតាន់មានសំណាងទេព្រោះបន្តិចទៀតជាប់ចំណងទៅវិញដល់ញោមមានឱកាសបានដើរធ្វើបុណ្យសន្តាននឹកឃើញវាសនាជីវិតកើតក្នុងសង្សារវដ្តកើតស្លាប់មិនដឹងថាទៅជាស្អីខ្លះទេណាញោមទៅជាសត្វដេរេឆានក៏យើងធ្លាប់ទៅអ្នកមានក៏ធ្លាប់ទៅអ្នកក្រក៏ធ្លាប់ទៅនរកក៏ធ្លាប់ទៅប្រេតក៏ធ្លាប់ហើយម្ល៉ោះហើយកើតមកជាមនុស្សនឹងមនុស្សល្អក៏ធ្លាប់មនុស្សអាក្រក់ក៏ធ្លាប់ក្នុងសង្សារវដ្តនឹងយើងធ្លាប់កើតគ្រប់ជំនាញទាំងអស់តាំងពីជំនាញរកក្នុងដីក៏ធ្លាប់ជំនាញនៅលើគោកក៏ធ្លាប់បើអញ្ចឹងហើយក្នុងជាតិនេះភញរលឹកដោយយកធម៌របស់ព្រះអង្គមកពិចារណាចាប់ពីនេះតទៅនឹងធ្វើដំណើរដើរតាមស្នាមព្រះយុគលបាទលែងឲ្យវង្វេងវង្វាន់កំណើតទៅនរកទៅប្រែតដេរេឆានអសុរកាយបាយ4ទៀតហើយចាប់ពីជាតិនេះតទៅមុខយើងមានបញ្ញាភ្លឺថ្លាកើតជាមនុស្សអញ្ចឹងការកើតមកជួបគ្នានឹងគឺសិតសឹងតែសំណាងកម្មចាស់របស់ញោមពីមុនមកធ្លាប់ធ្វើបុណ្យជាមួយគ្នាដែរបើញោមមិនបានធ្វើបុណ្យជាមួយគ្នាទេម្លេះអ្នកខ្លះក៏ពុងតែមកធ្វើបុណ្យអង្គុយស្ដាប់ធម៌អ្នកខ្លះក៏ពុងតែស្រែកអង្គមអង្គាលនៅឋាននរកអ្នកខ្លះក៏ពុងតែដើររកចំណីអាហារនៅស្រុកប្រែត
អ្នកខ្លះកំពុងតែអត់ចំណីអាហារនៅស្រុកអសុរកាយអញ្ចឹងដែលយើងមានវាសនាមកជាមួយគ្នានឹងកំភ្លេចថាកម្មចាស់របស់យើងពីមុនមកធ្លាប់សន្សំបុណ្យមកដែរហេតុនេះហើយបានជាទទួលយកព្រះពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងគាថាមួយដែលមានពាក្យ4បាទដែលពាក្យនៅខាងចុងហៅថាតូនាគីខោតូនាគីខោអ្នកណាគោរពតាមបានសុខចម្រើនតើគាថានឹងមានន័យថាម៉េចញោមតូនាគីខោនោះតូនាគីខោអ្នកណាគោរពតាមបានសុខចម្រើនគាថានោះមានពាក្យខាងចុងថាតូនាគីខោគឺសុខខោពុទ្ធានមុបាតូអានេះនៅខាងចុងវាមានពាក្យតូសុខាសធម្មទេសនានៅខាងចុងវាមានអសរនីហើយសុខាសាមគ្គីនៅខាងចុងវាមានគីសាមគ្គីសាមគ្គីណាំងតបោសុខោនៅខាងចុងគេខោគាថាទាំង4នេះគាថាមួយដែលមាន4បាទនេះជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខសេចក្តីចម្រើនទី1គឺការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាហេតុនាំមកនៅសេចក្តីសុខនាំមនុស្សយើងឲ្យបានសុខនាំក្រុមគ្រួសារឲ្យបានសុខនាំប្រទេសជាតិឲ្យបានសុខពលគឺសត្វលោកទាំងអស់ឲ្យបានសុខដោយថ្ងៃនឹងអញ្ចឹងកុំតែមានប្រពុតត្រាស់ដឹងសមណមានញោមមកជួបអាត្មាសមណអាត្មាមកជួបញោមបានស្ដាប់ធម៌អញ្ចឹងមិនដឹងជាណានានៅឯណាផងយាយខ្លះនៅឯឋានសួគ៌យាយខ្លះនៅឯព្រំអាត្មានៅឯប្រែតផងគេក៏វាមិនដឹងបើអញ្ចឹងកុំតែបានប្រពុតត្រាស់ដឹងឡើងក្នុងលោកធ្វើឲ្យយើងភ្លឺទទួលយកធម៌របស់ព្រះអង្គមកពិចារណាភ្លឺបានយល់ពីរឿងបុណ្យទានហ្នឹងអញ្ចឹងបានដឹងថាម៉ែឪមានគុណធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបដឹងខុសដឹងត្រូវចេះស្វែងរកគុណទោសខុសត្រូវយ៉ាងនឹងអញ្ចឹងទៅបានគេថាជាហេតុនាំមនុស្សសេចក្តីសុខដោយសារតែមានប្រពុតត្រាស់ដឹងនេះជាបាទទី1បាទទី2ការសំដែងព្រះធម៌ទេសនានឹងជាហេតុនាំឲ្យបានសុខបើកុំតែមានព្រះធម៌ទេសនាក៏គេអត់ចេះដឹងធម៌ដែរការផ្សាយព្រះធម៌របស់ព្រះអង្គជាង2000ឆ្នាំមកហើយញោមមិនសូវមានក្នុងសាលាទេប៉ុន្តែយាយតាអាចចេះដឹងធម៌បានគឺអាស្រ័យមកពីស្ដាប់លោកទេសតាមរោងបន់ច្រើនជាងការសិក្សារៀនសូត្រចឹងហើយអ្នកដែលទៅរៀនបានម្នាក់2នាក់ឬមួយអង្គ2អង្គយកមកផ្សព្វផ្សាយព្រះពុទ្ធសាសនាកន្លងទៅជាង2000ឆ្នាំមកទល់ថ្ងៃនេះនៅមានព្រះធម៌នៅមានគេគោរពបប្រតិបត្តិដោយសារការសំដែងធម៌តាមរយៈបុណ្យអញ្ចឹងបានយើងធ្វើបុណ្យនឹងទោះបីតិចទោះបីតូចឲ្យតម្លៃព្រះធម៌នឹងខ្លាំងលើកព្រះធម៌នឹងខ្លាំងព្រោះថាដោយសារតែការស្ដាប់ធម៌នឹងទើបធ្វើឲ្យកូនដឹងគុណម៉ែដោយសារតែការស្ដាប់ធម៌នឹងទើបធ្វើឲ្យកូនចិញ្ចឹមម៉ែទើបធ្វើឲ្យយើងដឹងថាម៉ែឪយើងនឹងស្លាប់កើតឬក៏ថាគាត់នឹងចាស់ទុំត្រូវមានធម៌កតញ្ញូតបស្នងឬយើងដឹងពីអាយុសង្ខារយើងមិនទៀងទាត់នាំគ្នាធ្វើល្អចឹងដោយសារការស្ដាប់ធម៌នាំឲ្យសត្វលោកបានភ្លឺណាញោមអាត្មានឹងមានវ័យក្មេងជាងញោមទេប៉ុន្តែបើកុំតែបានព្រះធម៌មកជួយនឹងក៏អាត្មាមិនដឹងថាយ៉ាងណាយ៉ាងណីដែរដោយសារព្រះធម៌នឹងបំភ្លឺអត់ប្រកាន់វ័យចាស់ក៏បានក្មេងក៏បានឲ្យតែព្រមទទួលយកអញ្ចឹងយើងបានទទួលពលឺព្រះធម៌ទាំងអស់គ្នាចាស់ពីពេលនឹងទៅអញ្ចឹងបានយើងយល់ថាអូដោយសារតែលោកទេសនាដោយសារការសំដែងនឹងហើយបានធ្វើឲ្យមនុស្សដឹងខុសដឹងត្រូវជាហេតុនាំមកនៅសេចក្តីសុខនាងខុជុត្តរាខ្នងគោមពីជាតិមុនញោមកម្ពីឃើញលោកបិណ្ឌបាតនឹងខ្នងគោម
រួចខ្លួនឯងធ្វើកោមតាមដល់តែធ្វើទៅគេសោចគេសោចជូដល់ជូអើដែលអាត្មាដល់ញោមក៏ដល់ទៅលេងឲ្យគេសោចតែគេសោចទៅវាបានចិត្តវាជាធ្វើឲ្យគេសោចដល់តែនាងនឹងបានតែគេសោចជាធ្វើកោមត្រូនត្រូតាមលោកមានអីញោមឲ្យកើតឡើងក្នុងកោម500ជាតិហើយញោមចង់កោមដែរអត់ចឹងបានតែឃើញគេដើរដីស្មើដើរអាលាក់អីក៏មកលាក់តាមគេវវឆ្លងអាលាក់នឹងមក500ជាតិដើរអាលាក់មិនចេះឈប់អញ្ចឹងនាងនឹងកម្ពៀខ្នងគោម500ជាតិរួចមិនតែប៉ុណ្ណឹងទេញោមអើយមានពួកម៉ាក់នឹងគេចូលមកបួសក្នុងពុទ្ធសាសនាចេះដឹងហើយក៏ប៉ុន្តែខ្លួនឯងមិននឹកគេថាមានគុណធម៌ជាងអីនឹកថាពួកម៉ាក់អាដែលនៅតែស្ដីនៅតែនិយាយអត់គោរពប្រើគេពួកម៉ាក់បួសជាសាមណេររៃមកលេងផ្ទះប្រើឲ្យនាងហុចកធក់ស្លាឲ្យបន្តិចហុចកធក់ដេឲ្យបន្តិចប្រើចុះប្រើឡើងដោយថាមិនគោរពអាកម្មពីប្រើនឹងវាទៅកើតជាខ្ញុំបង្រើគេនឹង500ជាតិទៀតប៉ុន្តែវាអត់ចោលក្បួនរឿងលួចធ្លាប់សំមបនិស័យនៃការលួចមកអាការលួចនឹងសំតាំងពីបន្តិចបន្តិចឯងពីដំបងវាយមកវងដោយគ្នាហូបបាយអញ្ចឹងទៅជួនកាលទៅគេមិនតាន់បានឧបមាថានំចំណីមួយចានអញ្ចឹងគេមិនតាន់បានគ្រប់គ្នាផងឯងបញ្ចូលស្រាក់បានខ្លះដែរអញ្ចឹងណាវារៀនតាំងពីបន្តិចបន្តិចទៅអញ្ចឹងទៅដល់យូរយូរទៅវាកើតទៅជាចិត្តគំនិតមួយចេះលួចមែនតើទៅធ្វើការបង្រើលោកស្រីនោះគេប្រើឲ្យទិញផ្កាលួចរាល់ថ្ងៃលួចឧបមាថាគេឲ្យ2000ទិញតែ1000បានហើយទុក1000ចេះតែកេងកេងអញ្ចឹងរហូតញោមហើយដល់តែកេងកេងច្រើនឡើងច្រើនឡើងយូរយូរស្រាប់តែមកទៅឃើញគេស្ដាប់លោកទេសអញ្ចឹងហើយឆ្ងល់ប្រយោគស្អីលោកទេសហ្នឹងនោះបានជាគេចូលចិត្តស្ដាប់ស្ដាប់បន្តិចមើលស្រាប់តែយល់ល្មងគេថាណែអំពើកម្មទោះបីតិចតួចវានាំអធិពលនឹងនាំឲ្យយើងរងទុក្ខអស់កាលយូរលួចគេតែម្ដងវាកម្មពៀមកវិញរាប់រយដងដូចធ្វើសម្រាប់គេក្នុងកុំម្ដងហ្នឹងវាកម្មពៀ500ដងអញ្ចឹងដែរណាអញ្ចឹងយើងលួចគេនឹងបានមកហូបចុកតែមួយផ្លែតប៉ុន្តែយើងរងទុក្ខរាប់សែនលានឆ្នាំរួចរស់ស៊ីទៅចេះតែខាតចោលលួចទឹកលិចភ្លើងឆេះធ្លាក់នរកធ្លាក់ប្រែតកើតមកខ្ញុំគេរាប់រយជាតិនាងភញាក់ខ្លួនមកអញអញខ្ញុំគេជាតិនឹងប្រហែលជាអញជាតិមុនមកលួចគេរួចបើជាតិនឹងលួចគេរាល់ថ្ងៃអញ្ចឹងទៅហើយតទៅមុខនឹងខ្ញុំគេប្រមាណលានជាតិទៀតទៅអេភញាក់ខ្លួនហ្មងអូអញខុសបាត់ហើយបើអញ្ចឹងធ្វើម៉េចអញគិតលែងលួចលែងលួចស្ដាប់ធរជ្រះថ្លាមែនតើទៅទិញផ្កាយទាំងអស់រួចស្ដាប់នឹងសម្រាប់ធរដល់សោតតាមមុខស្រស់អញ្ញឹមប្រប្រៃហ្មងអញ្ញឹមដូចញោមញោមអញ្ចឹងអញ្ញឹមស្អាតជាងញោមផងអញ្ញឹមដូចញោមញោមអត់ធុញនឹងបធរនឹងថ្ងៃក្តៅអីមិនក្តៅនៅទាំងអង្គុយអញ្ញឹមអញ្ចឹងអាត្មាជាមានកម្លាំងបាច់បាច់អញ្ចឹងទៅដែរប៉ុន្តែមកធ្វើមុខរៀងជូអែមជូអែមអាត្មានឹងជូអែមតាមដែរដល់ឡានាងនឹងសម្រេចធំមុខអញ្ញឹមហើយលែងលួចទៅទិញផ្កាទាំងអស់យកមកឲ្យលោកស្រីលោកស្រីតាអ៊ីនាងគាត់ឲ្យលុយប្រហែលរាល់ថ្ងៃអើមិនគូនាងបានផ្កាអីច្រើនម្ល៉េះថានាងម្ចាស់រាល់ថ្ងៃខ្ញុំលួចថ្ងៃហ្នឹងអត់លួចទេហេតែមិនក៏អត់លួចហើយមិនក៏មុខស្អាតម្ល៉េះថ្ងៃហ្នឹងខ្ញុំបានស្ដាប់ធម៌បានខ្ញុំលែងលួចហេបានស្ដាប់ធម៌បានលែងលួចហើយអាម៉េចបានជានាងលួចហើយអាម៉េចបានជាលែងលួចហើយស្ដាប់ធម៌ហ្នឹងវាមានយល់អត្តន័យអាម៉េចបានជានាងលែងលួចមើលសំដែងយកខ្ញុំស្ដាប់ពីមើលសំដែងអត់បាននេះនាងតលនាងដាក់ក្រែខ្ញុំខ្ពស់ជាងបានខ្ញុំសំដែងបានហីហេតុតែចង់ស្ដាប់ធម៌កូនឈ្នួលក៏ដោយដាក់ក្រែឲ្យខ្ពស់ឲ្យឡើងអង្គុយឲ្យខ្ពស់ជាងហើយជាវាយនាងអង្គុយស្ដាប់ពីក្រមឲ្យនាងនឹងសំដែងឲ្យស្ដាប់
ស្ដាប់យល់ដឹងពីរឿងគុណទោសខុសត្រូវគ្មានអតិទេពណាអ្នកឲ្យយើងទេគឺយើងធ្វើខ្លួនឯងយើងលុបភ្លើងខ្លួនឯងគ្មានព្រះណាក្ដៅជំនួសទេបើមិនជឿឲ្យលោកអង្គនេះលុបភ្លើងមើលបើលោកអង្គនោះលុបទៅអ្នកដតីក្ដៅជំនួសអាហ្នឹងអាត្មាឡើងហ៊ានថាហើយបើមិនចឹងញោមអាចារ្យនឹងលុបសាកមើលប៉ុន្តែតាមមើលទៅតែលុបទៅវាអលាកខ្លួនយើងហើយអញ្ចឹងយើងអ្នកធ្វើបាបខ្លួនយើងមានណាទៅសាងឲ្យយើងចឹងនាងយល់ច្បាស់ទាំងអស់គ្នាលែងហ៊ានលួចលែងហ៊ានអីកាន់សិល5មកទាំងអស់គ្នាទៅញោមឃើញណេះនាំឲ្យរីកចម្រើនដោយសារអីដែលសារស្ដាប់ធម៌តើស្ដាប់ធម៌មនុស្សយើងបើសិនជាកាន់សិល5ទាំងអស់គ្នាណាច្បាប់ព្រហ្មទណ្ឌនិងរដ្ឋប្បវេណីប្រហែលជាគុកអីហ្នឹងប្រហែលជាលែងមានអ្នកទោសរមងពីព្រោះអ្នកទោសទាំងអស់មកតែពីដាច់សិល5កាន់សិល5ឲ្យទៅជាប់លែងចូលគុកហើយអញ្ចឹងបានជាលោកថាការសំដែងធម៌ហ្នឹងជាហេតុនាំឲ្យបានសុខមិនមែនសុខតែខ្លួនយើងទេសុខដល់ម៉ែឪបងប្អូនរស់នៅហើយសុខដល់ម៉ែឪបងប្អូនដែលស្លាប់ទៅទៀតនាងឧត្តរាម៉ែស្លាប់ទៅកើតជាប្រែតកំពុងតែអត់ចំណីអាហារលូនលិតខ្ទុះឈាមកំរងសាកសពមូតលិមួឯកូនណែនេះវាក្រអត់មានលុយធ្វើបុណ្យសោះនឹងធ្វើម៉េចទេអញឃើញគេធ្វើបុណ្យអស់លុយច្រើនហើយម៉ែស្លាប់ទៅហើយអត់មានលុយធ្វើបុណ្យពិបាកណាស់ស្រាប់តែមកស្ដាប់លោកទេដឹងថាអូការធ្វើបុណ្យនឹងមិនមែនអស់រាប់លានណែណាគាត់នៅទៀននៅមយៈប៉ុនកើតពីការឲ្យទៀនសៃនៅមយៈប៉ុនកើតពីការរសាសលភាវនាមយៈប៉ុនកើតពីការចម្រើនភាវនាសោតនមស្ការពុទ្ធគុណធម្មគុណអបជាយនៈមយៈគាត់ទៅងើបឈរគោរពកោតក្រែងជំរាបសួរហើយលោជូនដំណើរគ្នាទៅវិញទៅមកហ្នឹងក៏វាបានប៉ុនដែរវិយាវច្ចមយៈគាត់ទៅជូនចានជូនឆ្នាំងលើកប៉ាន់លើកពែងលាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបលែផ្លែឈើជួយដាំជួយស្លោជួយស្លុកជួយបងប្រហុកជួយបងអំបិលជួយបងបិជែងទាំងចាស់ទាំងក្មេងចាត់ចែងជាវិជាវជាអ្នករត់តុកបង្រើភ្នៅរៀបចំទៀនធូបបាយសីបរិយមលូស្លាអាសនៈក្រាលកទីលរៀបក្រែរៀបអីហ្នឹងបានបន់ទៅជូនម៉ែឪដែរធម្មទេសនាមយៈនិមន្តប្រសងសំដែងធម៌ទេសនាអញ្ជើញអាចារ្យបញ្យលធម៌អាឬក៏រកកសែតរសភៅធម្មចែកដល់គេក៏បានបន់ដែរធម្មសវណ្ណមយៈគ្រាន់តែអង្គុយស្ដាប់ធម៌ដោយគោរពក៏បានបន់ឧទ្ទិសឲ្យខ្មោចម៉ែខ្មោចឪបានទៀតបាទទៀននមយៈបើធ្វើបន់ហើយនាំគ្នាសូត្រយ៉ាងកិញអ៊ីមេនីយាទេវតាទេវាកនថ្វានិវេតយងចែកបន់ដល់អ្នកដតីបានបន់នឹងធ្វើឡើងចម្រើនឡើងទៀតអង្គុយឆឹងឆឹងស្រាប់តែគេជូនបន់កុសលមកអនុមោទនាសាធុយងគេដែរបានបន់ថែមទៀតទិដ្ឋជុកម្មៈគ្រាន់តែធ្វើទិដ្ឋិឲ្យត្រង់ប៉ុណ្ណឹងបានបន់ទៀតនាងឧត្តរាយល់មកអូបើអញ្ចឹងចូលទៅធ្វើអង្គគេឯងទៅឧទ្ទិសបន់ម៉ែអើយខ្ញុំចូលបន់ជាមួយគេខ្ញុំចូលរួមជាមួយគេឧទ្ទិសបន់ទៅឲ្យម្ដាយញោមឲ្យម្ដាយកើតជាប្រែតរួចពីកំណើតប្រែតដោយសារអំពើរបស់នាងធ្វើនឹងឃើញណាស់កុំតែបានស្ដាប់ធម៌មិនដឹងទៅយ៉ាងណាទេម្ដាយអញ្ចឹងដោយសារការស្ដាប់ធម៌នឹងឃើញថាបានសុខទាំងមនុស្សទាំងទេវតាទាំងម៉ែឪដូនតាម៉ាកុងចឹកចែសោហៀទាអ៊ីពេកៅសោអែនអានអឹមសឹមយើងឯនោះទៀតបាទអញ្ចឹងបានសុខទាំងអស់គ្នាគាថាមួយគាថាដដែលនឹងក្នុងបាទមួយទៀតថាសាមគ្គីហាសាមគ្គីការសាមគ្គីគ្នានឹងជាហេតុអាយ៉ាជាហេតុនាំឲ្យបានសុខញោមស្ដាប់ពធបានទៅអាត្មាក៏កំស្ដាប់ណាញោមអត់ព្រោះសោះសុខាសាមគ្គីថាការសាមគ្គីជាហេតុនាំមកនៅសេចក្តីសុខការសាមគ្គីជាហេតុនាំមកនៅសេចក្តីសុខ
មនុស្សយើងទាំងអស់គ្នាក្នុងសង្គមមិនថាតែជនជាតិខ្មែរទេជនជាតិណាក៏ដោយបើបែកបាក់សាមគ្គីគ្នាមិនសុខទេរាល់ថ្ងៃញោមឃើញដែរមនុស្សចេះកោពូនគ្នានៅជាភូមិភូមិកើតជាឃុំកើតជាស្រុកកើតជាខេត្តខណ្ឌកើតជាប្រទេសដោយសារសាមគ្គីគ្នាបើគ្មានកម្លាំងសាមគ្គីទេអង្គរវត្តក៏ធ្វើអត់បានដែរដោយសារមានកម្លាំងសាមគ្គីខ្មែរយើងធ្វើអង្គរវត្តបានខ្មែរយើងធ្វើវត្តធ្វើពហិធ្វើសាលាបាននឹងដោយសារកម្លាំងសាមគ្គីសាមគ្គីមានន័យថាម៉េចសាមគ្គីមិនមែនមានន័យថាស៊ីអង្កាមទេសាមគ្គីនឹងគឺការរួបរួមគ្នាដោយកាយដោយវាចាដោយចិត្តរួបរួមដោយកាយប្រព្រឹត្តដូចគ្នារួបរួមដោយវាចាការពោលពាក្យមានសតិយល់ឃើញនឹងដូចគ្នារួបរួមដោយចិត្តមានគំនិតនឹងមិនបៀតបៀនគិតអំពើល្អដូចគ្នាបានជាយើងហៅថាជាញាតិបធរជាមិត្តបធរនឹងដោយសារសាមគ្គីបើកុំតែមានសាមគ្គីម្លេះអញ្ជើញមកតែញោមអែមមួយនឹងមកដល់ធ្វើមុខអែមនៅនឹងបណ្ដោយដោយសារតែសាមគ្គីមកទាំងអស់គ្នាអញ្ចឹងឮតែសាមគ្គីមណ្ឌលគិរីក៏ទៅឮតែសាមគ្គីរតនគិរីក៏ទៅកោះកុងក៏ទៅអត់តែអាត្មាមិនបានទៅទេអញ្ចឹងសាមគ្គីនឹងជាហេតុនាំឲ្យមានសេចក្តីចម្រើនព្រះពុទ្ធសាសនាយើងបើអត់មានកម្លាំងសាមគ្គីទេធ្វើសង្ឃកម្មធ្វើអីក៏អត់ឡើងធ្វើអីក៏អត់កើតដែរបានជាយើងមានកម្លាំងសាមគ្គីអញ្ចឹងបានជាមោគលានញោមមោគលានទៅឋានសួគ៌ឃើញទេវតានៅក្រុមជាមួយគ្នាស្រស់ស្រស់ឲ្យស្អាតស្អាតទេវតាញោមដឹងថាទេវតានឹងស្អីដែរទេអតិទេពជាស្រីស្រីទេវតានឹងស្រីហើយទេវបុត្រប្រុសទេវតាប្រុសគេហៅទេវបុត្រហើយនៅឋានសួគ៌ហ្នឹងគេថាទេវតាស្រីស្រីហ្នឹងច្រើនមកពីអីមកពីតាមរោងបុត្រហ្នឹងបើតាមមើលទៅស្រីច្រើនជាងប្រុសដែរតំណងហើយដល់តែឃើញស្រីស្រីមកក្រុមនោះសួរថាណែមនាលទេវធីតានឹងមកកលៀនសួរហើយម៉េចកូននាងមកកើតមកជុំគ្នាដូចជាសបាយម្លេះមានរូបឆោមរោមពណ៌ល្អតាំងកាលពីមុនមកនាងធ្វើបបកម្មយ៉ាងណាបាននាងនឹងប្រាប់ថាពួកយើងខ្ញុំដែលបានកើតមកជាក្រុមជាមួយគ្នាទៅណាមកណាសបាយជាមួយគ្នានឹងមកពីមុនមកខ្ញុំធ្វើបន់ក្រុមជាមួយគ្នាដែរក្រុមយ៉ាងម៉េចទៅខាងកាលនោះឲ្យតែធ្វើអីបន្តិចរីគ្នាពេលមួយនឹងធ្វើចង្ហាន់ប្រសងអញ្ចឹងយាយមួយខ្ញុំមានប្រហុកឯនោះថាខ្ញុំមានទ្រពមួយអោះឯនោះបានអីទៀតខ្ញុំនឹងមានផ្លែមាក់ប្រេងមួយហើយខ្ញុំម្នាក់មានស្វាយឯនោះខ្ញុំមាននំមួយមានបន្តិចម្នាក់បន្តិចម្នាក់យកមករួមគ្នាទេវធីតានឹងកាលនោះមានគ្នាប្រហែល25នាក់ញោមអញ្ចឹងមហូបចង្ហាន់ប្រសងដែលឆាន់នឹងគឺមិនមែនរបស់យាយណាម្នាក់ទេគឺរួមគ្នាបន្តិចម្នាក់បន្តិចម្នាក់យាយម្នាក់បានប្រហុកយាយម្នាក់បានលក់យាយម្នាក់បានទឹកគ្រឿងយាយម្នាក់បានបន្លែហើយម្នាក់បានសម្លម្នាក់បានសាច់ម្នាក់បានបង្អែមរួមគ្នាធ្វើបុណ្យជាមួយតែគ្នាអញ្ចឹងស្រាប់តែដល់លកតនឹងទៅកើតជាទេវតាជុំគ្នាទាំង25នាក់ហ្នឹងហើយបើគាត់មកកើតជាមនុស្សក៏ជុំគ្នាអញ្ចឹងដែរអញ្ចឹងហើយបានជាឃើញការកើតជាទេវតារីកចម្រើនសបាយរុងរឿងទាំងវងទាំង25នាក់ទាំងក្រុមអញ្ចឹងមកកលៀនគួរឲ្យជ្រះថ្លាថានេះដោយសារកម្លាំងសាមគ្គីឃើញដែរគេទៅកើតជាទេវតាទៅឲ្យអាសោងអញ្ចឹងបានអាត្មាឃើញក្រុមសាមគ្គីញាតិមិត្តពធរបស់យើងហ្នឹងបើយាយណាទៅទេវតាមកក៏ទាំងអស់គ្នាហ្នឹងឯងហើយកុំភ្លេចណាញោមជាតិហ្នឹងបើថាបានកើតនៅអីពេញចោលអាត្មាមិនថាអីទេប៉ិនបើថាទៅកើតទេវតាមកឲ្យទៅចោលទេតោងទៅដែរចេះពីព្រោះតែញោមហែទៅណាគេទៅតាមអញ្ចឹងដល់ញោមទៅទេវតាមិនគេទៅតាមដែរ
គុណញ្ញេតរមាណានังចំហង្កចតិបង្កវោថាបើកាលណាវងគោវាហែលកាត់ទឹកទៅបើមេវងដឹកវាហែលត្រូវផ្លូវអាកូនវងដែលវានាំគ្នាហែលតាមទៅវានាំគ្នាតាមផ្លូវទៅតាមគ្នាហើយអញ្ចឹងបើអាចារ្យបើយាយបើតាដឹកនាំតាមផ្លូវត្រូវអ្នកដែលដើរទៅត្រូវឲ្យអសងទាំងអស់គ្នាទៅទាំងអាត្មានឹងលពុយអង្គុយតាមក្រោយទៅដែរហើយបើសិនជាមេដឹកនាំនឹងខុសទៅនរកទៅប្រាតឲ្យទៅសងតម្រង់ជួរគ្នាចូលទៅដែរហើយបើអញ្ចឹងទេបានជាយើងដឹកនាំមករធរហ្នឹងតាមកុំឲ្យស្ដាយគេថាបើគេបបួលកុំឲ្យខានដល់គេបានកុំឲ្យស្ដាយដល់ជាតិក្រោយគេទៅកើតទេវតាគេមកកើតមនុស្សលន់ឯងជើង4កតុយ1តាំងបកកតុយស្ដាយអញបើដឹងអញ្ចឹងជាតិមុនអញឃើញគេហែទៀនវសាឃើញគេទៅធ្វើបន់អញដឹងអញ្ចឹងអញទៅជាមួយគេដែរហើយមកវាអញបានទៅជាមួយគេអញ្ចឹងបានបែកវងដាច់វងបើអញ្ចឹងអត់ទេយើងប្រមូលគ្នាចូលជ្រកក្រោមមលុបសាសនាដូចគ្នានឹងហើយហៅថាសាមគ្គីទៅជាញាតិមិត្តពធរហ្នឹងនោះណោះគេថាមួយទៀតគេថាមួយទៀតដែលមានសេចក្តីថាការរួបរមគ្នាការព្រមព្រៀងគ្នាជាហេតុនាំមកនៅសេចក្តីសុខសង្ខៈសាមគ្គីសាមគ្គីណੰតបោសខោការរួបរមគ្នាការព្រមព្រៀងគ្នាឲ្យសងហ្នឹងគេប្រែថាប្រសងក៏បានពួកក៏បានក្រុមក៏បានជំនុំក៏បានមានន័យថាក្នុងក្រុមយើងហ្នឹងឲ្យរួបរមគ្នាអាហ្នឹងជាហេតុនាំមកនៅសេចក្តីសុខយើងរួមសាមគ្គីបានជាក្រុមមែនប៉ុន្តែបើក្នុងក្រុមនឹងអត់ចោះសំរងគ្នាអាហ្នឹងវាអត់សក់ដែរពីព្រោះមនុស្សយើងបើ10នាក់មានចិត្តគំនិត10 100នាក់មានការគិតនឹង100ខុសគ្នាអញ្ចឹងបានប្រពុតថាធ្វើម៉េចឲ្យឯកភាពគ្នាជ្រើសរើសរហេតុរផលឲ្យត្រូវគ្នាអាហ្នឹងជាហេតុនាំមកនៅសេចក្តីសុខហើយបើត្រូវគ្នាអញ្ចឹងកសាងកុដកសាងសាលាលឿនណាស់ចឹងដល់ហើយចឹងយើងធ្វើពហិយធ្វើអីធ្វើបន់ធ្វើទៀនថ្ងៃហ្នឹងក៏យើងរួបរមគ្នាមកដោយសុខដែរពុទ្ធបរិស័ទពាក់ព័ន្ធក្នុងថ្ងៃនេះវាមានយើងនឹកអាលឹកទៅដល់ស្រុកកំណើតចិត្តដល់កាលរដូវភ្ជុំបិណ្ឌផងអាត្មាសូមរំលឹកផងដែរញោមជីដូនជីតាមាតាបិតាម្ដាយឪពុកដែលស្លាប់ទៅហើយហ្នឹងជួនកាលមករកកូនចៅនៅក្នុងបត្រៃ3ដកភាគ56ញោមមករកកូនរកចៅតាមផ្ទះរហូតដល់មានកូនចៅខ្លះគេរុះរើផ្ទះដូចយើងសពថ្ងៃថាលក់ដីលក់ផ្ទះដូរស្រុកកំណើតណែក្នុងពីសម័យព្រះហ្នឹងមានសេដ្ឋីមួយហ្នឹងគាត់ស្លាប់ទៅកើតជាប្រែតហើយកូនចៅហ្នឹងរុះរើផ្ទះហ្នឹងទៅនៅស្រុកផ្សេងហើយខ្មោចឪពុកមករកដល់ផ្ទះហ្នឹងមករកអត់ឃើញឃ្លានណាមកដើររកកូនអញ្ចឹងហើយបានជាយើងនឹកអាលឹកថាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅមានដាបីដាដូនតាប៉ាម៉ាក់របស់យើងណោះដែលស្លាប់ទៅណោះក្រែងលោស្រុកជាតិកំណើតគាត់នៅនឹងគាត់មករកនឹងដល់អញ្ចឹងខ្លាចក្រែងគាត់មករកហើយយើងមករកមិនឃើញអានឹងដឹងធ្វើយ៉ាងណាគាត់មុខទៅយំមុខទៅសោកស្ដាយអាឡោះអាឡៃទឹកភ្នែកទឹកសបោស្ដាយណាស់ទ្រព្យសម្បត្តិគេអកនៅលើកូនឥឡូវមករកកូនមិនឃើញប្រែតមួយហ្នឹងមករកូនមិនឃើញកូនរស់រើផ្ទះបាត់ទៅបង្ហាញខ្លួនឲ្យអាជាតិសត្រូវឃើញនោះអាជាតិសត្រូវក៏សួរទៅបានដឹងរឿងថាកូននឹងគេរស់រើផ្ទះសំបែងក៏លាទៅរកកូនញោមឲ្យទៅដល់ជួបកូនហើយក៏ប៉ុន្តែមិនបានចំណីអាហារទំរាំតែទៅដល់នឹងវាឃ្លានណាស់គេធ្វើបន់តាមផ្លូវឃើញរត់មករកន្លែងរោងបន់ឃើញលោកឆានជុំតាណារត់ទៅរកតំណងឃើញលោកបានចំណីអាហារ
លោកថាបើសិនជាអាចដដើមបានណាញោមប្រហែលអាត្មាហ្នឹងឆានមិនទាន់ប្រែតនឹងទេវាឃ្លានណាលោកឆានអត់ទាន់ទេពីព្រោះវាឃ្លានឃើញលោកឆានឃើញយាយតាហូបបាយមកដដើមប៉ុន្តែគ្នាយកមិនបានដោយសារមានកម្មម្ល៉ោះហើយចេះតែទ្រាំតាមកម្មទៅដល់ស្រុកអន្តកវិនពនគរជួបកូនប៉ុន្តែកូនធ្វើបុណ្យមិនត្រឹមត្រូវមិនបានអើពើឲ្យត្រឹមត្រូវមិនបានចូលប្រគេនមិនបានឧទ្ទិសមិនបានវេដាឲ្យត្រឹមត្រូវអញ្ចឹងឪពុកម្ដាយនឹងយកអត់បានខ្មោចឪពុកនឹងទទួលយកអត់បានញោមអញ្ចឹងហើយក៏យំសោកស្ដាយអាណិតអាសូរខ្លួនណាស់ត្រឡប់មកវិញមកបង្ហាញខ្លួនដល់អាជីវសត្រូវបានលោកធ្វើបុណ្យនឹងឲ្យអញ្ចឹងទៅឧទ្ទិសទៅបានដល់ប្រែតនឹងអញ្ចឹងបានយើងនឹកឃើញថាអើទោះជាយ៉ាងណាយើងមិនភ្លេចស្រុកទេសជាតិកំណើតរបស់យើងទេអាម៉េចហៅថាស្រុកមើញោមយ៉ាងម៉េចហៅថាស្រុកដែលហៅថាស្រុកគឺកលែងកប់សុកស្រុកនឹងឯងពុទ្ធបរិស័ទយើងធ្លាប់នៅស្រុកកំណើតកើតជានៅកលែងនេះហើយយើងចេញពីនឹងទៅនៅស្រុកដតីដល់ទៅចេញពីនឹងទៅនៅភ្នំពេញឧបមាថានៅនេះបាន10ឆ្នាំទៅនៅភ្នំពេញបាន20ឆ្នាំសពថ្ងៃទៅនៅអាមេរិកបាន40ឆ្នាំដល់ទៅនឹកមិនមែននឹកភ្នំពេញទេមកនឹកឯស្រុកកំណើតឯណាហេតុអីបានជានឹកស្រុកកំណើតមកពីកន្លែងកប់សុកយើងធ្លាប់កើតនៅឯណាដូនតារបស់យើងពីដើមគេឲ្យឈ្មោះថាកន្លែងកប់សុកកន្លែងនឹងហើយដែលធ្វើឲ្យយើងនឹកជាងគេជាងឯងទាំងអស់ចឹងបានជាយើងមកដល់មាតុភូមិដែនដីយើងនឹកដល់មាតាបិតាដូនតាហើយមាតាបិតាដូនតាយើងបើកាលណាបានទទួលអនុមោទនាបុណ្យក៏លោកសោយសម្បត្តិទិព្វនឹងជូនពរជូនជ័យឲ្យយើងជួបប្រទះសេចក្តីសុខសេចក្តីចម្រើនដែរញោមឲ្យមានដូនតាមានម៉ែឪខ្លះគាត់បានកើតក្នុងឋានសួគ៌ហើយគាត់មកជួយដាស់តឿនកូននៃភ្នាក់រលឹកទៀតពីជំនាន់ព្រះមានសេដ្ឋីមួយកំណាញ់ណាស់កំណាញ់យកតែមែនតែនហូបបាយចុងអង្ករនឹងទឹកជ្រក់ហូបបាយចុងអង្ករនឹងទឹកជ្រក់ដល់តែពេលអត់រិះធំពេកចឹងទៅរកស៊ីតំណាក់តំណងជាមួយសិទ្ធិមួយទៀតទៅគាល់ពរាជាទៅចូលផ្ទះគេនឹងស្រាប់តែគេដាំបាយមានមធុបាយយ៉ាស់មានសັດពេកមានទឹកឃ្មុំមានស្ករក្រាមព្រោះគេហៅឲ្យហូបគាត់អត់ព្រមហូបទេគាត់ថាតែហូបទៅខ្លាចគេទៅផ្ទះខ្លួនឯងវិញអត់មានអីទទួលអញ្ចឹងប៉ុន្តែឃ្លានវាឈ្ងុយណាឈ្ងុយគេដាក់ទឹកដោះគោដាក់អីនោះឈ្ងុយអង្គុយហូរទឹកមាត់ខ្ពាកហ្មងគេហៅមកហូបបាយអត់ទេអត់ហូបទេអត់អីទេរួចទេប៉ុន្តែអត់ប៉ុន្តែកំពុងតែឃ្លានដល់តែពេលត្រឡប់មកផ្ទះវិញវានឹកឃើញអាឃ្លានបាយនោះវាចេះតែឃ្លានវាទៅជាកើតជំងឺឈឺកើតរោគលឿងញោមដេកទទូភួយនឹកឃើញតែអាក្លិនបាយគេហ្នឹងនិយាយជាប្រពន្ធសួរថាម៉េចតាអ្នកឯងឈឺក្បាលហើយអត់ទេឈឺពោះហើយអត់ទេឈឺជើងហើយអត់ទេចុះឯងថៃឃ្លានបាយហើយអាម៉េចក៏គ្រាន់តែឃ្លានបាយដេកទៅទូភួយមិនមាត់មិនកប្រាប់មកខ្ញុំដាំឲ្យអុយទៅផ្ទះសិទ្ធិនោះគេដាំបាយមធុបាយយ៉ាស់ដាក់មានស្ករក្រាមមានទឹកឃ្មុំមានទឹកដោះមានអីអូខ្ញុំចេះ ឯងចង់ពិសាខ្ញុំចេះខ្ញុំដាំឲ្យអ្នកស្រុកយើងមកឃុំមកភូមិនឹងហូបហ្មងណាហេមិនបានទេយាយវាឯងចង់ដាំអាម៉េចបានអង្គពីណាមកដាំចង់ធ្វើបុណ្យធ្វើទានឯងអញមិនឲ្យធ្វើទេកុំបើអញ្ចឹងយើងដាំឲ្យតែអ្នកមកផ្លូវផ្ទះយើងនឹងហូបក៏បានហើយអេអត់ទេគ្មានបានប្រយោជន៍អីជាមួយអ្នកមកផ្លូវឯងអញមិនឲ្យទេទៅយកអង្គឯណាមកដាំយកកុំយកអង្គអញ
បើចង់ដាំតម្រូវតែអ្នកមកផ្ទះយើងបានណាហេមកផ្ទះក៏មកអោយទេអោះច្រកច្រកច្រកដូចឆ្កែទៅបៅក្បាលរាល់ថ្ងៃហ្នឹងកំឡុងរោប្រមាណចាយខ្វះខ្វះវាអោះអោះទ្របអញមិនអោយអើបើអញ្ចឹងបើឯងរិះធំយ៉ាងហ្នឹងតែដាំហូបតែពីអ្នកឯងហែងខ្ញុំបានណាហុយយីប៉ៃឯងហ្នឹងឃ្លានអីដែរអញទៅអ្នកឃ្លាននេះយីប៉ៃឯងមិនឃ្លានអីរាប់ចំនួនឯងគេដែរហើយបើឯងកំណាញ់អញ្ចឹងមិនបាច់គិតខ្ញុំទេចាំខ្ញុំដាំឲ្យថាម៉េចយីប៉ៃឯងចង់ដាំហ្នឹងអត់បានទេអាបាយហ្នឹងឈ្ងុយអាក្រក់ណាស់ធំក្លិនដល់គេគេមកសុំអស់វ៉យហើយតែយើងស្រួមស្រួលធំលោកតែមានលោកមកបិទនេះទៀតសយណាបើអញ្ចឹងឯងកុំឲ្យធំក្លិនដល់គេខ្លាចគេមកសុំឃើញទ្រព្យសម្បត្តិរៀបអង្គឲ្យខ្ញុំមកដាក់អង្គប៉ុណ្ណេះទឹកខ្មុំប៉ុណ្ណេះស្ករអំពៅប៉ុណ្ណេះស្ករក្រាមប៉ុណ្ណេះទឹកដោះប៉ុណ្ណេះឆ្នាំងមួយកបិតមួយទៅស្ការព្រៃចូលទៅព្រៃជ្រៅស្ការព្រៃក្បែរមាត់ស្រះមួយដោយនឹកថាតំណឹងស្ងាត់គេអត់ឃើញទេដាំបាយតំណឹងស្ងាត់ប៉ុន្តែនិយាយពីឪពុកជីតាណោះរឿងពីអតីតមកសេដ្ឋីមួយហ្នឹងគាត់ខំរកស៊ីមានបានទ្រព្យសម្បត្តិហើយគាត់ធ្វើបុណ្យញោមស្រាប់តែគាត់ស្លាប់ទៅគាត់កើតក្នុងឋានសួគ៌ទៅកើតជាប្រអិននៅកូនមួយជាសេដ្ឋីបន្តរកស៊ីមានបានដល់ល្វីចាស់ទៅកាន់សិលធ្វើបុណ្យធ្វើទានបន្តទៅស្លាប់ពីហ្នឹងទៅទៅកើតកូនទៅកើតក្នុងឋានសួគ៌នឹងជាសូរិយៈទេវបុត្រនៅកូនមួយទៀតរកស៊ីបន្តហើយកាន់សិលធ្វើបុណ្យទានតាមលំនាំឪទៅកើតក្នុងឋានសួគ៌ទៀតជាប្រច័នទេវបុត្រនៅកូនមួយទៀតអានឹងវាតពូជអញ្ចឹងពូជអ្នកបុណ្យណាកូននឹងទៀតខំធ្វើបុណ្យរកស៊ីផងធ្វើបុណ្យផងស្លាប់ទៅទៅកើតជាអនីតល័យទេវបុត្រដល់ទៅស្លាប់ចោលទ្រព្យនៅឯមនុស្សនេះនៅសល់កូនចៅនេះមានកូនប្រុសមួយកាន់តំណែងតាមឪនឹងទៀតខំធ្វើបុណ្យធ្វើទានអីផងរកស៊ីផងស្លាប់ពីនឹងទៅទៅកើតជាបញ្ញសិក្ខាទេវបុត្រនៅសល់កូនកូននៅឯមនុស្សនេះសេដ្ឋីមិញនឹងឯងនឹកឃើញថាជីតាអញសិតតែពួកឆោតឪពុកអញក៏ឆោតយកលុយយកកាក់ដែលខំរកស៊ីទៅធ្វើបុណ្យអស់ទ្រព្យជាមើអញអញសុំទុកធ្វើអ្នកមានអញអត់ចាយដល់ឡាទៅស្ការដាំក្នុងព្រៃនឹងនិយាយពីប្រអិនណោះជីតាឪពុកតាទួតតាលួតហៅគ្នាមកជំនុំណែវើយមើលកូនយើងអាមួយនេះខូចពូជអស់ពូជយើងពីដើមមកសត្វតអ្នកធ្វើបុណ្យធ្វើទានគោរពម៉ែគោរពឪគោរពចាស់ទុំហិចបានមួយនឹងមកពីណាខូចអស់តោះយើងទៅជួយវាហៅគ្នាមកជំនុំគ្នាមកគេរៀបចំឆាកលខោនដល់ឡាមកគេមកម្នាក់ម្ដងគេប្រែកលាមកម្នាក់មកធ្វើជាអ្នកអង្វែងផ្លូវដើមគើមគើមមកលោកខ្ញុំសុំសួរបន្តិចខ្ញុំវិញផ្លូវផ្លូវណាទៅពីរៀនសៃអីនោះងើបឡើងហីដាំបាយតំណឹងថាគ្មានមនុស្សមកនេះក៏មានមនុស្សមកទៀតផ្លូវនៅឯណោះក៏មកឲ្យដឹងទៅឯណោះលោកថាម៉េចលោកថាទៅឯណោះស្ដាប់ម្បាននេះលោកចេះតែឈានជើងមាត់ចេះតែនិយាយជើងចេះតែឈានចូលមកដល់អឺដាំបាយតាកំពុងតែអត់ស្រាប់ផងប្រហែលជាដាំដាក់ជាងហាន់លោកអីហ្នឹងអង្គុយចាំក៏លោកបានហូបដែរហីដាក់ជាងហាន់លោកឯណាមកពីណាក៏ចេះមិនទៅទៅណាទៅទៅអញមិនអោយទេណែលោកមនុស្សយើងបានទ្រពហើយត្រូវចេះចែករំលែកដល់អ្នកដទៃបានបរិភោគប្រើប្រាស់ផងទើបបានសុខបើយើងរិះកំណាញ់ម្នាក់ឯងពេលមានភ័យអាសន្នគ្មានពីណាគេជួយទេណាហាអង្គុយស្ងៀមមកចាំអញអោយមួយម៉ាត់អាឡ័យទាំងអង្គុយផ្លុំភ្លឹងងាកទៅនោះមកម្នាក់ទៀតរុកព្រៃអង្គើមអង្គើមមកមួយទៀតឯលោកអើយខ្ញុំវិញផ្លូវមិនដឹងទៅពីរៀនដល់ស្អីតាមណាឯសុំសួរបន្តិចវិញស្អីទៀតហើយអ្នកវិញផ្លូវមកពីណាហើយអញរុកមកកដាលព្រៃថាកុំឲ្យមានមនុស្សមកនៅតែមានមនុស្សមកទៀតទៅឯនោះឯនោះជាថាម៉េចលោកថាម៉េចចូលមកដល់អូបាយទៀតដាំបាយអង្គុយចាំដែរប្រហែលបានខ្ញុំហូបដែរតំណងដាំបាយធ្វើទានអីយ៉ាងហ៊ីធ្វើទានឯណាទេ
ដាំស៊ីតែម្នាក់អញមិនឲ្យពីណាទេណែលោកមនុស្សយើងកាលកើតជាមនុស្សត្រូវចេះចែករំលែកសេចក្តីសុខដល់គ្នាបើសិនជាមិនបានចែករំលែកសេចក្តីសុខដល់គ្នាទេយើងមិនអាចមានពូជឲ្យកើតមកជាមនុស្សអីចឹងបានទៀតទេណាហើយអង្គុយស្ងៀមអញថ្លង់ចាំអញឲ្យមកស្ាក់តែមកម្នាក់ទៀតញោមមកពីនោះមកទៀតសិតតឹងវែងផ្លូវមកម្នាក់ក្រោយនេះបែបយ៉ាប់មកលោកខ្ញុំសុំសួរផ្លូវបន្តិចទៅពីរៀនសិលតាមណាតាមថាឡាប់តាមនោះថាម៉េចលោកថាម៉េចថាឯណោថាម៉េចលោកថាម៉េចថាអាតំឡងមកធ្វើអីថាទៅណោថាម៉េចថាម៉េចអាមាត់ចេះតែថាជើងចូលមកដល់អូយអីនេះអង្គុយចង់កាត់ទុកអញថាអត់មនុស្សមិនគួរមានមនុស្សមកមកតលគ្រប់ទាំង5នាក់ស្រាប់តែបាយនឹងឆ្អិនប៉ុន្តែនិយាយរឿងរ៉ាវស្ដៀងស្ដៀងគ្នានឹងរហូតដល់ឡាបាយឆ្អិនមកមកចែកឲ្យខ្ញុំម៉ាត់ឈប់នៅឲ្យស្ងៀមចាំមិញឲ្យម៉ាត់ម្នាក់បេះតលឹកគីមកបេះតលឹកសកែបេះតលឹកសកែមកញោមឲ្យលូទៅពួកទេវតាហ្នឹងលូទៅព្រៃហមពៀនបេះតលាក់ព្រោះប៉ុនជាងអីតលឹកសកែងាប់អញតលឹកសកែធំជាងឆ្នាំងទៀតអញមកឲ្យទេបេះលឹកគីវិញតូចបន្តិចបេះតលឹកគីពួកទេវតាហ្នឹងលូទៅក្នុងព្រៃបេះមកលេងសំដែងរិទ្ធលេងអាតលឹកប៉ុនក្រែក្តាងើតលាក់មកព្រោះតលឹកគីងាប់អញតលឹកគីធំជាងតលឹកសកែទៀតអញមកអុយទេប៉កែចុះប៉កែឡើងហើយអង្គុយស្ងៀមអញឲ្យមួយម៉ាត់បេះបន្តិចម្នាក់ហ្នឹងបេះវាអត់ចង់ដាច់តែបាយហ្នឹងទាញមកប្រងតែមកទាំងអស់ខំបេះតែមកតែដាច់ចែកឲ្យបានបន្តិចម្នាក់ស្រាប់តែអពុកខ្លួនឯងកើតជាទេវតាហ្នឹងចង់លេងកូនហ្នឹងប្រែកលាជាសត្វឆ្កែណក់នោមបោលពីនោះមកលើកជើងមកខាងបាញ់ដាក់ព្រៃមកឆ្វាតមកពួកនឹងគេកំពុងតែអង្គុយអញ្ចឹងគេយកដៃខ្ទប់អាបាយនឹងកុំឲ្យវាចូលឯនេះក៏លេចឃើញគេខ្ទប់បាយខ្ទប់គេដែរអាឆ្កែនឹងនោមមកខ្វោកពីលើខ្នងដៃនឹងទៅខឹងហ្មងតន់បានសិតបាយផងឆ្កែពីណាមកនោមដាក់ដៃអញខឹងអាឆ្កែនឹងលើកអាឆ្នាំងបាយទៅដាក់ក្បែរមាត់ស្រះចុះទៅលាងដៃមួយភ្លែតតន់បានស៊ីផងនោមដាក់ដៃប្រាប់ទៅមើលបាយមួយឆ្នាំងបាយផងចុះទៅលាងដៃលាងបដាងាកមកបដាឆ្កែពីណាគេតន់បានស៊ីបាយផងមកនោមដាក់ដៃឯងលាងអលៃតងើយមើលខ្លាចគេលួចឆ្នាំងបាយបាត់មានអីអាឆ្កែនឹងត្រឡប់មកវិញពំទាំងឆ្នាំងទៅបដ ாய் ពំឆ្នាំងវត្តឯនោះមិនទ្រាំទឹកប្រងស្រេចខែជួយផងឆ្កែពំឆ្នាំងបាយទៅហើយមិនតាន់បានមួយម៉ាត់ផងលោកអើយលោករត់ដេញអាតាមឆ្កែនឹងពនុងមួយដេញតាមឆ្កែជិតទៅរត់ទៅក្នុងព្រៃជ្រៅទៅស្រាប់តែឆ្កែងាកត្រឡប់មកវិញលេងប្រែកលាបរិកខ្លួនប្របាន់សេះញោមហាមាត់ជ្រុងមកតម្រងឯនេះឃើញទៅធំពេកបោះពនុងចោររត់យកព្រះអាយោលោកអើយជួយផងលោកអើយជួយផងរត់មកដល់មនុស្សទាំង4នាក់កំពុងទាំងអង្គុយនឹងគេលែងអង្គុយជាប់ណីគេងើបណ្ដែតសឹមឡើងលើមេឃហិតតភ័យហាក់ហិស្អីគេហ្នឹងហ่ะមិនមនុស្សទេគេទៅណាគេបានគេនិយាយប្រាប់ថាណែឲ្យដឹងខ្លួនទៅខ្ញុំនឹងឪពុកណែឯងហើយនេះជាតាណែឯងនេះតាទួតណែឯងគេទាំងអស់គ្នាគេយល់ដឹងច្បាស់ថាកើតជាមនុស្សហើយស្លាប់ទៅនរកទៅប្រែតទៅដេរឆានទៅអីណាហើយគេទាំងអស់គ្នានេះគេសិតតែធ្វើបុណ្យទានមកកើតជាទេវតាឯងនឹងខូចពូជគេណាកើតមកជាមនុស្សហើយមិនកាន់តាមតកូលគេទេណែឯងនឹងទៅនរកប្រែតចោលទ្រពនឹងព្រើការអត់បានទេបានគេមកបញ្យលណែនាំណែឯងនឹងណែឯងឲ្យដឹងខ្លួនទៅបានភ្ញាក់ខ្លួនអូរៀងចាប់ពីនឹងទៅខំធ្វើបុណ្យធ្វើទានត្រឡប់មកវិញញោមឲ្យមកដល់ផ្ទះស្រាប់តែសុំប្រពន្ធធ្វើបុណ្យហ្មង
និយាយយាយប្រពន្ធហ្នឹងឆ្ងល់តប៉ិហ្នឹងកំណាញ់ញួយកំណាញ់មិនដែលឃើញធ្វើបុណ្យនេះស្រាប់តែទៅលួចដាំបាយអីព្រៃមួយថ្ងៃមកវិញទៅតែចេះធ្វើបុណ្យធ្វើទានអីភ្ញាក់អាលឹកអញ្ចឹងអញ្ចឹងហ្នឹងឯងនាំឲ្យផ្លូវល្អបានសុខបានចម្រើនទាំងអស់គ្នាអញ្ចឹងយើងទាំងអស់គ្នាហ្នឹងក៏ភ្ញាក់អាលឹកអញ្ចឹងដែររួមគ្នាដាស់តឿនគ្នាក្នុងការធ្វើបុណ្យតនសាសនាអាត្មាមានឱកាសតនញោមប៉ុន្តែសុំផ្ដាំឲ្យហើយកុំភ្លេចបើទៅឋានសួគ៌យកអាត្មាទៅផងផងណាបុណ្យកុសលសូមឧទ្ទិសជូនដល់ដូនតាម៉ាកុងចឹកចែសោហៀទាអ៊ីពេកៅទាំងអស់អតីតប្រគុណម្ចាស់បច្ចាអធិការវត្តនេះអតីតគណៈកម្មការអាចារ្យវត្តនិងពុទ្ធបរិស័ទចំណុះវត្តនឹងដែលស្លាប់បាក់បែកចែកឋានទៅសូមឲ្យទទួលផលបុណ្យនេះទាំងអស់គ្នាញោមញាតទាំងអស់មិនបានដឹងទេសូមទេវតាទោសបរមីវត្តនឹងជួយអនុមោទនាកុសលផលបុណ្យនឹងនាំតំណែងទៅប្រាប់ញាតមិត្តផៅសន្តានដូនតាម៉ាកុងរបស់ពុទ្ធបរិស័ទទាំងអស់ទាំងប្រគុណម្ចាស់គ្រប់អង្គឲ្យទទួលសោយសម្បត្តិទឹកអែប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទទាំងអស់នេះឲ្យជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសប្បុរសចាប់ពីជាតិនេះតទៅមុខកុំឲ្យវិលកំណើតទៅនរកប្រេតដេរឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនខ្វង់ថ្លង់កពីកាយពរីអ្វីឲ្យសោះជួបទៅអ្នកល្អជួបទៅសប្បុរសរួចចាក់ទុកភ័យមានសតិមានបញ្ញាភ្លឺថ្លារល់ជាតិដោយសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងបធរទេសនាសន្មតថាចប់តែប៉ុណ្ណេះប្រាក់បូជាបធរទេសនាមានប៉ុណ្ណាប៉ុណ្ណាដាក់ចូលកសាងព្រះវិហារវត្តនេះជាមួយនឹងញោមញាតពុទ្ធបរិស័ទទាំងអស់ខ្លាចក្រែងញោមទៅឋានសួគ៌ចោលផងណាសូមអនុមោទនាYou're right.
ញុំជំនួនប្រមាណមិញ